សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើឆាកែបកូនលក្ខីទាំងអស់គ្នាគ្រឿងផ្សំយើងមានម្រះព្រៅហើយកែបនេះខ្ញុំមាន3ខាំហើយកូនស្លឹកគ្រៃហើយស្លឹកក្រូចសើចហើយនឹងម្ទេសបន្តិចហើយយើងមានប្រើជាទឹកដោះគោដើម្បីវាឈ្ងុយចានេះទៀតយើងនាំគ្នាមកឆាទាំងអស់គ្នាបងដាក់គល់ស្លឹកគ្រៃដាក់គល់ស្លឹកគ្រៃក្នុងបាយក្រូចសើចឲ្យវាក្រៀមតិចដើម្បីឈ្ងុយឥឡូវស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃយើងបានក្រៀមតិចហើយអញ្ចឹងយើងដាក់កាច់កែបយើងបានក្រៀមតិចហើយអញ្ចឹងយើងដាក់គ្រឿងទៅព្រោះបើសិនយើងដាក់គ្រឿងភ្លាមធ្វើឲ្យកែបយើងវាអត់ស្ងួតទឹកហ្នឹងមិនដល់សាច់ឆ្អាបតែរត់នេះស្ករសទឹកត្រីដាក់ច្រើនពេកហើយដាក់ទឹកស៊ីអ៊ូបន្តិចណាឲ្យវាឈ្ងុយចម្រុះវាសិនយើងដាក់ពេលខ្យងបន្តិចយើងកុំដាក់ភ្លើងខ្លាំងពេកមកល្មមព្រោះយើងឲ្យកែបវាក្រៀមតិចព្រោះសាច់វាឆ្អាបចុងក្រោយនេះយើងដាក់ទឹកដោះគោបន្តិចចឹងចុងក្រោយនេះគឺយើងដាក់ម្រះព្រៅចូលម្រះព្រៅនេះយើងបាច់ចំអកឆ្អិនពេកចឹងព្រោះតែក្តៅពេកវាស្លាប់អញ្ចឹងម្ហូបយើងគឺរួចរាល់ហើយនេះម្ហូបយើងរួចរាល់ហើយគឺកង្កែបឆាគល់ស្លឹកគ្រៃម្រះព្រៅបងអាចធ្វើនៅផ្ទះបានគឺមានរសឈ្ងុយក្លិនម្រះព្រៅគល់ស្លឹកគ្រៃហើយនឹងទឹកដោះគោចាអរគុណច្រើនបងដែលបានទស្សនាវីដេអូនេះសូមជួយ like ហើយនិង share ផងអរគុណច្រើនបាយបាយជួបគ្នាវីដេអូក្រោយ